នេះគឺទឹកដីកំពង់សោមប្រិមិត្តយើងដែលធ្លាប់តែមកលេងនៅខាងទឹកដីកំពង់សោមណាហើយនេះគឺជាទស្សនភាពមួយនៅខាងខេត្តកំពង់សោមហើយកំពង់សោមគឺការកំសាន្តលេងគឺឬអ៊ូអរដដែលទេគឺលេងនៅច្រើនដដែលទេអញ្ចឹងហើយសូមប្រយ័ត្នប្រយែងដោយកូនកូនតូចតូចដែលមានកូនតូចតូចណាបាទគឺក៏ប្រយ័ត្នប្រយែងដែរដោយសារទឹកខែនេះគឺរលកខ្លាំងណាស់អញ្ចឹងគឺសូមប្រយ័ត្នប្រយែងចំពោះកូនតូចតូចជាពិសេសដែលអ្នកមកលេងកំពង់សោមបាទហើយយើងឃើញហើយគឺការដាក់ពងឲ្យលេងដល់ប្រណាប្រណីហើយជាកន្លែងទេសចរមួយសម្រាប់ខេត្តព្រះសីហនុនិងខាងទឹកដីកំពង់សោមហើយយើងឃើញអំពីទស្សនភាពនេះបាទគឺច្រើនបាទថ្ងៃបុណ្យថ្ងៃអីគឺច្រើនមកទស្សនៈកិច្ចមកកំសាន្តលេងមកលេងនៅទីនេះអញ្ចឹងហើយគឺបើមានកូនតូចតូចដែលមកលេងសូមមេត្តាប្រយ័ត្នប្រយែងដោយប្រការណាមួយហើយនៅខេត្តកំពង់សោមនៅខេត្តព្រះសីហនុខាងកំពង់សោមនេះឃើញថាការមកលេងនៅទីនេះជាពិសេសអ្នកមកពីខេត្តផ្សេងផ្សេងអ្នកមកពីខេត្តឆ្ងាយឆ្ងាយដែលមកលេងនៅទីនេះអញ្ចឹងហើយសូមពុកម៉ែបងប្អូនយើងទស្សនានិងការឃើញអ្នកខ្លះក៏បានធ្លាប់មកអញ្ចឹងទៅអ្នកខ្លះក៏មិនដែលបានមកហើយខ្ញុំបាទ DJ KH នឹងនាំអារម្មណ៍ពុកម៉ែបងប្អូនដើម្បីមើលទស្សនភាពនិងទស្សនកិច្ចនៅទឹកដីកំពង់សោមនេះតែម្ដងដោយសារតែទីនេះភាគច្រើនគឺដេញគឺការលេងទឹកគឺការសបាយសបាយពេលខ្លះសបាយភ្លេចខ្លួនក៏អាចថាបានដែរបាទអញ្ចឹងសូមមេត្តាប្រយ័ត្នប្រយែងទាំងអស់គ្នាហើយលក់ក្រែមដាច់ទេពូដាច់មួយមួយអីអូដាច់មួយមួយដែរណាហើយយើងធ្វើដំណើរទៀងឃើញអំពីទស្សនភាពនេះថាថ្ងៃតាមមានតាមថ្ងៃណាហើយសូមបញ្ជាក់ថាកំពង់សោមការលេងទឹកសមុទ្រនេះគឺនៅកន្លែងនេះមានច្រើនបាទចាអ្នកមកលេងនេះក៏ច្រើនសម្បើមដែរអញ្ចឹងហើយអ្នកដែលមកទីនេះគឺនាំកូនកូនតូចតូចតែមកកំសាន្តលេងអញ្ចឹងមេត្តាប្រយ័ត្នប្រយែងឲ្យដោយប្រការតែមួយជាពិសេសដែលយើងឃើញទឹកមានឡើងមានចុះហើយខ្យល់បក់គឺច្រើនបាទខ្យល់បក់ច្រើនអំពីទស្សនភាពការចែកចម្លែកនៅក្តីស្រឡាញ់ពីពុកម៉ែបងប្អូនអញ្ចឹងទៅហើយអំពីទស្សនភាពមួយសម្រាប់ដែលអ្នកមកលេងនៅខាងកំពង់សោមណាដើម្បីឲ្យបានដឹងបាទទស្សនាពីទស្សនភាពនេះផងដែរហើយនេះឃើញណាណាព្រឿតប្រងណាអូបាទអ្នកខ្លះមកលក្ខណៈគ្រូសាលក្ខណៈប្រិយប្រពន្ធអីគឺមកមកច្រើនមែនទែនបាទគឺមកច្រើនមែនទែនហើយសង្ឃឹមថាពុកម៉ែបងប្អូនលោកយាយលោកតាអอกមកអត់ស្បាយស្បាយទាំងអស់គ្នាដើម្បីកំសាន្តលេងអំពីទស្សនភាពនេះផងដែរហើយខ្ញុំគឺមានតែជូនពរបាទមានតែប៉ុណ្្នឹងសូមអរគុណហើយចំសម្រាប់អ្នកលក់នៅទីនេះគឺគាត់លក់មកកញ្ចុំមកកញ្ចុំតែលក់ដាច់ណាលក់ដាច់មែនទែនបាទគឺលក់តិចតិចលក់ដាច់ណាអូលោកឈុកអូស្អាតណាស់ស្អាតណាស់អូនេះកន្លែងនេះកន្លែងររនេះនេះរកដាបកងបគាបកងនេះនៅនេះស្អាតណាស់អូនេះអាភ្នំកន្លែងនោះកម្ពស់ជាងគេគេហៅភ្នំបូកគោអាកន្លែងនោះគឺបូកណាហ្នឹងហើយជម្រាបជូនបងប្អូនយើងអ្នកមានអ្នកក្រ ដល់ធ្លាប់ដេកលើភ្នំគោយប់ដេកធ្លាប់ដេកម្សាក៏មិនទេបី អូបូកគោនោះគោនោះកន្លែងបូកគោនោះអូកន្លែងនោះចេញចេញផ្សែងហ៎បង ពេកមកលក់ណា អូចេញផ្សែងហុយជុកជុក ពេកក៏មិនក៏នោះក៏មិន ក្តៅពេកអូណាមើលកំសាន្តលេងឲ្យពុកម៉ែបងប្អូនយើងអ្នកមានអ្នកក្រមើលលេងអូលយណាកំពតកំពតមានតរេនមាននិយាយទៅកំពតមានតរេនមានមឹកមានក្តាមមានគ្រំមានបកងមានបគាហឹមអញ្ចឹងណា Firing មានក្តៀងរួយ រដ្ឋបាលខេត្ត Firing មានក្តៀងជ្រក់សាច់ណែកសាច់លីង